ដែរឆាតចូលក្នុងនេះមកស្រួលឆាតចូលក្នុងឆាតចូលក្នុងពេកខ្ញុំស្រួលណានេះសិតកឡូ6នៅនគរអូរីជិនហ្នឹងនេះសិតកឡូ6នៅអូរីជិនណាកឡូ6ទាំងអស់ប្រាដែរកឡូ6វៃគ្នាគឺផ្អើលហ្មងហើយពីថ្ងៃហ្នឹងតើខ្ញុំគិតថាសបោព្រោះពងវាឡាយធីមណកអូខេអរគុណប្រូដែររដ្ឋា200 star ទេហើយប្រាដែរ Thank you big big ប្រាដែរអើយ sponsor ខ្ញុំណកខ្ញុំឃើញ star មានកម្លាំងចិត្តໃຫយហ្មងចុយមកគីឡូ6ដល់កអូយយកតែអស់នេះវៃផ្អើលហើយវៃផ្អើលអល់ប្រាដែរនគរអរីជិនមកស្អាតហ្មងនេះអូគាត់សេរីឥឡូវខ្ញុំឡើងទៅមើល item គេនៅលើលើឲ្យនេះខាងនេះខ្ញុំដូចឃើញ grill kit នេះអានេះ grill khang kit ណា grill khang kit item គឺកប់មិនគាត់ដែរណា Sunny ISO ច្រឡំនេះកាត់កប់មិនគាត់ដែរណាមិនធម្មតាទេណាតាតូនេះតាតូអូខេកាត់លេខ support នេះ SM នេះបើគូ support ទេណា item មិនទាន់ដាក់ចូលទេអត់ដឹង item ទេកាន់ខិតនេះនឹងលវ៉ាម៉ាននិយាយទៅកុំរីវលវ៉ាធំពេកលវ៉ាធំពេកលេងអត់គេជេម៉ែណាអោបាដាបច្ចៈបន្តិចនេះអានេះអានេះ leader ណាអូខេយើងអាចមើលបានណាអឺ hero burst យើងអត់មើលទេដូចជា hero burst ភាគច្រើនគឺ hero ដែល item គេកប់កប់អូខេនេះនេះ6ទេយើងនិយាយទៅយើងអាចលេងបានហើយប៉ុណ្ណឹងយើងអាចលេងបានហើយខាងក្រៅនេះរៀងរីមិចតិចរៀងមិចតិចណាខាងក្រៅរៀងមិចតិចខាងក្រៅរៀងមិចតិចមិចអីគេមិចដោយសារអាយធីមមមអូខេនេះអ៊ីសាត់នេះគឺប៉ុណ្្នឹងទេចាំហើយខ្ញុំមើល hero ladder ladder បានចង់និយាយថាអាយធីមរៀង steel steel នេះជាមួយអាដាមនេះនេះអូខេបាគូនេះចាញ់ចេញវាយហើយដេកស្បាប់ General អូខេពាក់ប៉ះ6ទេណាអញ្ចឹងអ្នកទាំងនេះអាចធ្វើការលេងបានជាមួយខ្ញុំណាពាក់ប៉ះ6ក៏លេងបានដែរណាក្នុងកូននេះគេចង់និយាយថាអាចធៀបវាមិនសូវជានេះក៏អត់ប៉ះជា Sunny ហើយនេះនេះ Sunny 6ណានេះ Leader ដែរ Leader ក្នុង Grill មាន file PP មួយគឺក៏កប់ដែរនិយាយទៅកប់សេរីដែរអូខេគឺលវ៉ា6គឺចង់និយាយថាសបោមែនទេនៅនគរ origin នេះហើយអ្នកទាំងអស់នេះអាចធ្វើការលេងលវ៉ា6ជាមួយខ្ញុំបានណា Pro ដាក់ CJ point មែន Pro បាក់ CJ point មែនហ្នឹងមានអីទៅប្របាឲ្យតែមានអី C អឺ hero គេ6 sunny vet អឺប្រាដែររដ្ឋាចង់ចាយលេងងឿលេងមុំមុំលេង6 sunny វៃគេមកសំវាយប្រាដែរដាក់យកដាក់យកមកនេះនេះ leader kill ណា leader kill ចុយ45ទៀតនេះអេសានីទៀតកប់សេរី leader kill ខ្ញុំណាអូខេគេសៃអាដាសានី50ឡាស្គាល់ខ្ញុំអត់ស្គាល់ប្រូរ៉ាវីតែមិនអត់ឃើញប្រូរ៉ាវីនៅម្ដុំណាអត់ឃើញអត់ឃើញចង់ view hero ប្រូរ៉ាវីឲ្យគេមើលដែរតែអត់ឃើញប្រូមាន200 point អឺប្រូខ្ញុំមាន200 point តែបាត់តាសៃអត់អីបាទនឹងស៊ីគេស៊ីសោះហ្នឹងអឺនេះដូចជា leader grill ដែរដាក់សានីគាត់គាត់លេង stone អញ្ចឹងវិញតែខ្ញុំខ្ញុំមកលេង stone អញ្ចឹងឯបាគូខ្ញុំខ្ញុំមកលេងអញ្ចឹងមកនិយាយទៅโอเคនេះថ្ងៃនេះរសាខ្ញុំចេញខ្ញុំចេញໄວអត់ទាន់បានទេអូប្រាដែររសាខ្ញុំអត់ទាន់មាន item ណា sorry ផងចាំមើលមួយថ្ងៃពីរថ្ងៃទៀតខ្ញុំមាន item មិនតែខ្ញុំអត់ទាន់មាន goal ដាក់វាថ្លៃថ្លៃពេកណាចុយមកនេះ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  BS hero នេះ BS នេះ cherry នេះ BS Izat can work can kit โอเค can kit ដូចក្មេងពីលអញ្ចឹងហ៎បោះតែអញ្ចឹងមើលទៅអ៊ីសាត់ចាញ់ហើយនេះកុបបផ្លាច់កុបអត់មានស្វាមកកុបគេមិនងាប់ច
ជាប់ stand បាទណាកាំងឃិតអឺ hero sius sius សាននេះកាំងឃិតស្ទប់ភិកចាន hero កាំងឃិតសាននេះ brother professor ឆាតអូខេ brother ខ្ញុំចាំមើល line មកប្រៅសិនកប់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 ស្ទើរ level 6ស្ទើរ level 6ណាអោប្រាដាស្ទើរ level 6នេះដាវសាននីរត់ត្រយនេះវៃផ្អើលមេឃបាទចប់កលាក់នេះអូខេលវ៉ាល់ហុកអលប្រាដាវៃនេះកប់សេរីចុយម៉ាចុយម៉ាចុយម៉ានេះចុយម៉ាចុយនេះមានលវ៉ាហុកណាផ្លាច់ខ្ទប់អូវៃលេងខ្វល់ហុកលេងខ្វល់អីតោះសរសាននេះប្រដាសរសាននេះកបសេរីប្រប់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 សតលវ៉ៃ6ទេគីឡូលវ៉ៃ6នៅនគរ Origin ចង់កើតនគរ6ឥឡូវចង់កើតនគរ6ហីអូខេនេះមើលសំបីខ្ញុំដើរកសវើតហ6មកពេញទឹកពេញដៃប្រាដើជួយមើលខ្ញុំវាត្រាក់ខ្ញុំរកតែកតែកសារស្អិតស្អិតបន្តិចមើលវាដាក់តាំងទៅអូខេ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 អឺនេះគណនីការសូសូបង្ហាញអ្នកនរគ្នាឲ្យឃើញថានៅលកូអរីជិននេះលវ៉ា6វាចានបណ្ណាទេអោប្រាដាណាហើយអ្នកដែលចង់មកលេងលវ៉ា6នៅលកូអរីជិននេះសូមអញ្ជើញមកលេងទាំងអស់គ្នាតែម្ដងដោយសារ Be Light Team ប្រមុំក៏អាចបែកគ្នាបានដែរពាក់តាប៉ាក់ហុកក៏វៃគ្នានៅនឹងនគរនឹងបានដែរអត់ចាំបាច់ដល់សាន់នីអេសាន់នីព្រោះសាន់នីមានមួយមួយទេណាអញ្ចឹងយើងលេងសុបាយទាំងអស់គ្នាទេអរប្រាដាណាអូខេអរអ្នកទាំងអស់គ្នាសម្រាប់ការបង្ហាញនៅលកូ Origin ពីលវ៉ា6ហ្នឹងមានតែប៉ុណ្្នឹងទេហើយអ្នកទាំងអស់គ្នាដែលចង់លេងធ្វើការបង្កើតហេរ៉ូមកលេងជាមួយខ្ញុំទាំងអស់គ្នាអូខេអរគុណបាយបាយ